ទន្ទឹមនឹងការទទួលស្គាល់ពីគណៈកម្មាធិការទទួលស្គាល់គុណភាពអប់រំនៃកម្ពុជា ACC អាយដាមវុធីអភិបាលរងខេត្តសៀមរាបបានបង្ហាញនៅក្នុងឱកាសបើកសិក្ខាសាលាស្ដីពីការបណ្ដុះបណ្ដាលឯកទេសគ្រប់គ្រងទេសចរនិងបដិសណ្ឋារកិច្ចដល់បណ្ដានិស្សិតនៃសាកលវិទ្យាល័យ South East Asia នាថ្ងៃទី7ខែសីហាឆ្នាំ2014និងបានចាប់អារម្មណ៍ចំពោះសាកលវិទ្យាល័យ South East Asia ថាពិតជាបានរួមចំណែកយ៉ាងខ្លាំងក្លាជាមួយរដ្ឋាភិបាលកម្ពុជាក្នុងការបណ្ដុះបណ្ដាលធនធានមនុស្សប្រកបទៅដោយគុណភាពវិជ្ជាជីវៈដោយធានាបាននូវការអភិវឌ្ឍតាមតម្រូវការរបស់ទីផ្សារសម្រាប់ទីផ្សារការងារបច្ចុប្បន្នអាដាមវុធីក៏បានបញ្ជាក់ដឹងទៀតថាកម្ពុជាត្រូវការធនធានមនុស្សប្រកបទៅដោយគុណភាពដើម្បីប្រកួតប្រជែងជាមួយនឹងទីផ្សារការងារក្រៅប្រទេសឯកទេសគ្រប់គ្រងទេសចរនិងបដិសណ្ឋារកិច្ចគឺជាតម្រូវការចាំបាច់មិនអាចខ្វះបានដើម្បីទ្រទ្រង់នៅសេដ្ឋកិច្ចការពង្រឹងទំនាក់ទំនងជាមួយនឹងភ្ញៀវជាតិនិងអន្តរជាតិផ្សារភ្ជាប់ជាមួយនឹងវប្បធម៌ប្រពៃណីអរិយធម៌រួមទៅនឹងស្ថាបត្យកម្មបុរាណនានាហើយអ្វីដែលត្រូវអនុវត្តបន្តនោះអាដាមវុធីបានជំរុញឲ្យគណៈគ្រប់គ្រងសាស្ត្រាចារ្យនិងស្ថាប័នពាក់ព័ន្ធខិតខំប្រឹងប្រែងដើម្បីពង្រឹងនៅការអភិវឌ្ឍគុណភាពអប់រំឲ្យបានល្អស្របទៅតាមស្តង់ដារជាតិនិងអាស៊ានដើម្បីឲ្យនិស្សិតកម្ពុជាមានសមត្ថភាពប្រកួតប្រជែងទៅលើទីផ្សារការងារក្នុងបរិបទនៃសមាហរណកម្មអាស៊ាននាឆ្នាំ2015ខាងមុខនេះ